Khiêm bát xóm ọ bởi côn nâng ọ côn trong bố ca tù xa nè. Lùm hát chì vật đi đọc bàm mối nâng khôn nông. Ngày nếp nhóm gần à thma phép lệch la ngầm phì côl bòm nòng rồi bò chì vật. ແລະໃນກົ້ນບັນດອງຂອງຊີວິດນັ້ນໃນក្នុងສິດໃດນີ້ປຽບທຽບໂດຍຊິການບັນປ້ວຍຈັ່ງຍັງບັນປ້ວຍໃນក្នុងຈົ່ງງ່າຍມານຍັງມີກົ້ນບັນດອງຖ້າຖືບັນຫຼືຈົ່ມຕຽງຊິບໄດ້ຍັງຖືບັນກົ້ນບັນດອງວ່າຊັ້ນຊິຍັງບັນງ່າຍຫຼືກໍຈິດຈຶ່ງດັງຈັ່ງក្នុងການບັນປ້ວຍນັ້ນມີປີຈຸດຈະໂກການທົມທົມທີ 1 គឺតាំងចិត្តឲ្យបាញ់ចំកណ្ដាលបាទហើយយើងចង់បាញ់ចំកណ្ដាលយើងមើលចំងាយរបស់យើងហើយមើលទៅផ្ទាំងស៊ីបដែលយើងត្រូវបាញ់ហ្នឹងអាចចំទេហើយកម្លាំងនៃការបាញ់ហ្នឹងអាចទៅដល់ចំចំណុចកណ្ដាលដែរឬទេទី 2 គឺតម្រង់ចុងព្រួញឡើងលើបន្តិចព្រោះវាបើសិនជារៀងឆ្ងាយអញ្ចឹងក្របកម្លាំងរបស់ក្របព្រួញវាអាចធ្លាក់ទៅវាល្មមអញ្ចឹងយើងត្រូវតម្រង់ក្របព្រួញរបស់យើងហ្នឹងឲ្យវាខ្ពស់បន្តិច ហើយនេះជាកលការនៃការបាញ់ព្រួយអញ្ចឹងទៅបើវាចំងាយវាឆ្ងាយដែរយើងបាញ់ទៅលើកឡើងបន្តិចវាធ្លាក់ទៅវាត្រូវល្មមគោលដៅទាំងស៊ីបចំកណ្ដាលតែម្ដងនោះយ៉ាងណាមិញជីវិតហ្នឹងក៏យើងមានគោលដៅគោលបំណងរបស់យើងអញ្ចឹងដូចគ្នាហ្នឹងហើយទី 1 គឺយើងត្រូវប៉ងតែលើគោលដៅរបស់យើងតែម្យ៉ាងដូចលំហាត់ជីវិតមុនដែរខ្ញុំបានថាភាពលើកឡើងមកត្រង់នេះចង់ ពជាថាបើសិនជាយើងមានគោលបំណងរបស់យើងហើយត្រូវបាញ់តែមួយមុខទៅបានហើយធ្វើមួយមុខហ្នឹងឲ្យសម្រេចកុំគិតរឿងអីផ្សេងបើថាអ្នករៀនគិតតែពីខាងរៀននឹងទៅបើខាងអ្នកប្រកបអាជីវកម្មបើយើងស្រឡាញ់នឹងអាជីវកម្មមួយហ្នឹងហើយបំណងរបស់យើងគឺផ្ដោតទៅលើតែមុខជំនួយរបស់យើងមួយហ្នឹងទៅហើយបើសិនជាយើងតាំងចិត្តថាជាអ្នកដឹកនាំហើយធ្វើយ៉ាងណា លំនឹងរបស់យើងគឺជាអ្នកដឹកនាំតែមួយមុខហើយទី 2 គឺត្រូវប៉ងបំណងនឹងឲ្យខ្ពស់បន្តិចឧទាហរណ៍ថាបំណងនឹងវាអាចដល់ទៅ 100% ដោយព្រួយដែលយើងបាញ់ពីចំណាយអញ្ចឹងយើងបាញ់ចំគោលដៅប៉ុន្តែយើងត្រូវលើកព្រួយបន្តិចតែដល់វាកម្លាំងនឹងវាឆ្ងាយវាធ្លាក់មកបន្តិចវាចំចំណុចកណ្ដាលយ៉ាងណាមិញគោលដៅជីវិតអញ្ចឹងដែរបើសិនជាយើងប៉ងថាឲ្យវាជោគជ័យគឺ 100% ទទួលបាន 80% ដោយយើងចង់បានឧបមាទៅនឹងព្រួយដែលបាញ់នៅក្នុងផ្លូវរយៈឆ្ងាយយើងត្រូវលើកគ្រាប់ព្រួយបន្តិចកុំឲ្យចំមកផ្ទាំងស៊ីបហ្នឹងហើបលើបន្តិចហើយយើងបាញ់ទៅពេលកម្លាំងព្រួយវាទៅដល់ធ្លាក់ចំផ្ទាំងស៊ីបចំណុចកណ្ដាលជីវិតហ្នឹងដូចគ្នាគឺយើងប្រឹងព្យាយាមតែបំណងយើងគឺយកតែ 80%ប៉ុន្តែកម្លាំងដែលយើងមានត្រូវប្រមូលឲ្យបានដល់ទៅ 80%ហើយបើកាលណាយើងគោលបំណងរបស់យើងបោះព្រួយទៅមុខតែមួយក្នុងចំណុចដែលយើងចង់បានហ្នឹងណាភាគច្រើនគឺមិនដែលសូវបរាជ័យទេធ្វើអីច្រើនតែជោគជ័យដោយសារឯងបំណងរបស់យើងជឿជាក់លើនឹងហើយហើយការធ្វើដំណើររបស់យើងហ្នឹងទៅដោយសង្ឃឹមជឿជាក់ 80% តែយើងសង្ឃឹមដល់ 100% អញ្ចឹងអាការ 100 កម្លាំងទៅ 100 វានឹងបានជោគជ័យនៅក្នុងកំឡុងនេះ 80% ដូចអ្វីដែលយើងចង់បានហ្នឹងឯងនេះគឺជាគោលបំណងរបស់ជីវិតមាន 2 យ៉ាងហ្នឹង
ំផាត់ជីវិតទី17នៅក្នុងថ្ងៃនេះខ្ញុំមនាអាត្មាភាពចង់លើកឡើងអំពីសម្គាល់កំណត់សម្គាល់កែតម្លាប់របស់ជីវិតវិធីសាស្ត្រធ្វើដើម្បីសម្គាល់កែតម្លាប់របស់ជីវិតពេលខ្លះជីវិតមួយហ្នឹងមិនដឹងថាត្រូវកែរបៀបម៉េចទេហើយបើយើងអ្នកតូចមានអ្នកធំជួយកែបើយើងកូនមានម្ដាយឪពុកជួយកែតែដល់ម្ដាយឪពុកតែម្ដងឲ្យកូនទៅជួយកែតម្លាប់របស់ម្ដាយឪពុកក៏ពិបាកគ្រូតែម្ដងឲ្យកូនសិស្សទៅកែតម្លាប់របស់គ្រូក៏ពិបាកអ្នកធំតែម្ដងឲ្យអ្នកតូចទៅកែតម្លាប់របស់អ្នកធំក៏ពិបាករឿងមួយដែលស្រួលកែបំផុតគឺសរសេរទុកកន្លែងណាមួយដែលធ្វើម៉េចឲ្យយើងឃើញរាល់ពេលចេញក៏ឃើញចូលក៏ឃើញអង្គុយក៏ឃើញដើរក៏ឃើញធ្វើម៉េចសរសេរអាតម្លាប់នោះទុកកន្លែងណាមួយចេញក៏ឃើញចូលក៏ឃើញកន្លែងណាក៏ដែរឲ្យតែយើងធ្វើកន្លែងណាជាប្រចាំដែលយើងត្រូវធ្វើរងឲ្យឃើញតម្លាប់នោះឧទាហរណ៍ថាជក់បារីសមណាអាតម្លាប់ជក់បារីអញ្ចឹងត្រូវធ្វើយ៉ាងម៉េចឲ្យឃើញហើយលែងចង់ជក់បារីឧទាហរណ៍ថាសរសេរទុកណូតនៅកន្លែងណាមួយលើតុកខ្ញុំនឹងឈប់ជក់បារីខ្ញុំនឹងឈប់ជក់បារីខ្ញុំនឹងឈប់ជក់បារីសរសេរចោលអញ្ចឹងពេលដែលមកអង្គុយនៅការិយាល័យធ្វើការឃើញពាក្យហ្នឹងខ្ញុំនឹងឈប់ជក់បារីអញ្ចឹងបើសិនជាយើងជួមាត់ចង់ជក់បារីរឿងឯងយើងត្រូវជក់ទៀតបើយើងឃើញពាក្យហ្នឹងអាហ្នឹងឯងកែតម្លាប់មួយហ្នឹងទៅដល់ផ្ទះក្នុងបន្ទប់ទឹកសរសេរអង្គុយនៅក្នុងបន្ទប់ទឹកឃើញអសរជាងសរសេរខ្ញុំនឹងឈប់ជក់បារីអញ្ចឹងយើងឃើញពាក្យហ្នឹងកន្លែងណាគឺយើងមើលដោយពាក្យហ្នឹងដាក់ឲ្យឃើញរាល់ថ្ងៃស្មើនឹងពាក្យអស់ហ្នឹងបដៅយើងយើងចាំឲ្យអ្នកតូចមកបដៅអ្នកធំអត់ងាយទេបដៅមិនបានទេមិនហ៊ានបដៅផងឧទាហរណ៍ថាចារតិកាវត្តអញ្ចឹងណាឲ្យលោកនេនមកបដៅចារតិកាវត្តក៏មិនបានដែរអញ្ចឹងមានតែយើងបើសិនជាយើងអ្នកធំហើយណាត្រូវរៀនបដៅខ្លួនឯងឧទាហរណ៍ថាផឹកស្រាខ្ញុំឈប់ផឹកស្រាខ្ញុំផឹកខ្ញុំឈប់ផឹកស្រាហើយដាក់ឲ្យអាក្រក់ស្ដាប់ទៅបើខ្ញុំផឹកស្រាទៀតឆ្កែស្អីបើខ្ញុំផឹកស្រាទៀតឆ្កែអញ្ចឹងពេលណាយើងអានពាក្យហ្នឹងហើយយើងអញអាចផឹកបានទេព្រោះអញសរសេរខ្លួនអញហើយតែអញបើអញផឹកស្រាទៀតឆ្កែហើយបើខ្ញុំជក់បារីទៀតឆ្កែឧទាហរណ៍អញ្ចឹងយើងសរសេរអាពាក្យអស់ហ្នឹងនៅកន្លែងណាមួយដែលយើងជាប្រចាំរបស់យើងកន្លែងអង្គុយកន្លែងយើងធ្វើការកន្លែងយើងកន្លែងណាដែលយើងទៅប្រើរាល់ថ្ងៃដើម្បីឲ្យយើងឃើញពាក្យហ្នឹងហើយកាលណាយើងឃើញពាក្យហ្នឹងហើយជីវិតមួយហ្នឹងនឹងមានការដាស់តឿនខ្លួនឯងជានិច្ចអាហ្នឹងឯងជាវិធីសាស្ត្រងាយងាយហើយស្រួលឯងអត់ចាំបាច់ដំណាមកអប់រំបានទេបើកុំព្យូទ័រមកយើងដាក់នៅលើអេក្រង់របស់យើងថាបើខ្ញុំជក់បារីទៀតឆ្កែដាក់ចឹងបាក់ដាក់ទូរស័ព្ទមកបើកមកលើអេក្រង់របស់យើងឃើញពីអស់ហ្នឹងអញ្ចឹងទៀតទម្លាប់រាល់ថ្ងៃឃើញអស់ហ្នឹងហើយគឺជាការដាស់តឿនជីវិតរបស់យើងនេះខ្ញុំកណាធម៌ភាពលើកតែពីបារីឬក៏ស្រាទេប៉ុន្តែទម្លាប់មានច្រើនទៀតយើងចង់កែកុនថាខ្ញុំមិនត្រូវខ្ជិលទេខ្ញុំត្រូវអាសាកាន់ទូរស័ព្ទឡើងខ្ញុំមិនត្រូវលេងតែ Facebook ទេមើលនៅលើអេក្រង់ថាខ្ញុំត្រូវកាត់បន្ថយ Facebook អញ្ចឹងយើងមើលសរសេរឡើងណាធ្វើម៉េចឲ្យវាចាំហើយយើងកុំឲ្យនរណាដឹងរឿងយើងថាយើងសរសេរអាហ្នឹងគឺដើម្បីការពារដាស់តឿនខ្លួនយើងមិនបាច់ទេពេលខ្លះគេសើចំអកយើងទេប៉ុន្តែយើងរៀនធ្វើជាអ្នកធំតែរៀនធ្វើឲ្យអសរទាំងអស់ដែលយើងសរសេរឬការចំណាំណាមួយមកដាស់តឿនយើងមកបដៅយើងបដៅរាល់ថ្ងៃរាល់ថ្ងៃជាមួយនៅក្នុង Facebook រាល់ថ្ងៃជាមួយនឹងអីណាដែលយើងនៅវក់ជាមួយឧទាហរណ៍វក់ជាមួយ Facebook សរសេរនៅកន្លែងណាមួយក្នុងទូរស័ព្ទរបស់យើងហ្នឹងបើកទៅឃើញតែម្ដងឃើញណាឬក៏បើយើងវក់ជាមួយនឹង game យើងធ្វើយ៉ាងណាយើងដាស់តឿនខ្លួនឯងអញ្ចឹងត្បងការដាស់តឿនការបដៅជារឿងមួយល្អសម្រាប់ខ្លួនយើងដាស់តឿនខ្លួនយើងគ្មានណាហ៊ានបដៅយើងយើងធំអត់ណាហ៊ានបដៅអញ្ចឹងរៀនបដៅខ្លួនយើងរៀនបដៅខ្លួនយើងនឹងឯងគឺជាការកែកុនទម្លាប់អាក្រក់របស់យើងហើយបើកាលណាយើងមិនកែកុនទម្លាប់អាក្រក់របស់យើងទេចាំឲ្យកូនចៅកែកុនអត់ទេឪពុកម្ដាយចឹងដែរបើយើងមិនកែទម្លាប់អាក្រក់របស់ឪពុកម្ដាយទេចាំឲ្យកូនមកបដៅយើងពិបាកណាកូនខ្លះបដៅម៉ែឪមិនហ៊ានបដៅទេខ្លាចថាកូនចិត្តខ្លាំងណាស់ចិត្តធំណាស់ទៅបដៅម៉ែឪប៉ុន្តែរៀនមើលម៉ែឪហ្នឹងរៀនដាស់ខ្លួនឯងចឹងអញជាម៉ែជាឪអញមិនត្រូវធ្វើអាក្រក់ឲ្យកូនដឹងឡើយអញជាម៉ែជាឪមិនត្រូវឆ្លោះគ្នាក្នុងគ្រួសារឲ្យកូនដឹងឡើយអាទម្លាប់ទាំងអស់ហ្នឹងឯងគឺជាការដាស់ខ្លួនឯងណាប្រាប់ខ្លួនឯងដាស់រំលឹកខ្លួនឯងឲ្យដឹងថាហ្នឹងគឺជាមេរៀនសម្រាប់ជីវិតខ្លួនឯងតែអ្វីក៏ដោយតែត្រូវមកកែកុនជីវិតយើងហ្នឹងគឺត្រូវមកសរសេរដាក់កន្លែងណាមួយឲ្យចំណាំជីវិតរបស់យើងហ្នឹងគ្រប់កន្លែង
ca nghe cái lạnh na cái lạnh thôi cái lạnh nhâm ấy cứ thử thử mấy ôi chỉ nằm luôn ai hết cái lấy tất khơi lấy tất khơi hay cá na khơi nhức nhọp cá na chè pha luôn ai tôi bày đập đòn phải đòn mà rồi đòn mà liên đòn ngày nắng cứ bọc cát chia ngày nào muối bọc cát chia dương nắng chè pha luôn ai cả niềng nhóm xong ở bể cún nâng ở cún chấm bua ca tu sơn.